เอาประบบนะก่อนอธิษฐานสมยิ่งพระวิญญาณบริสุทธิ์บอตรงมอกนงกันดาจนามโกนต่อนี้มาเลยเนี่ยได้ใจใจให้ดอนเนี่ยได้สดับสมออยโกนมีพระวิญญาณบอตรงดังใบอโกนอ่านใจใจในเยอัมปีแปรมตูตรงดอกปัดมันแมนมาปีกำเนิดหรือการสายชื่อหรือบอมหนึ่งลายตายคือมาปีแปรมตูหรือบอกตรงวิญសូមបញ្ជូនតាមរយៈព្រះញាណរបស់ទ្រង់សូមឲ្យព្រះបន្ទូលទ្រង់ដល់កម្លាំងហើយពង្រឹងអានិអនុញ្ញាតឲ្យគោមបានចេញទៅហើយឲ្យគោមបានទទួលជ័យជំនះអបគុណប្រោនសម្រាប់ប្រគុណតាទ្រង់បានផ្ដល់មកគោគុណអរថានក្នុងព្រះនាមព្រះចាស់ព្រះសិគ្រីអាមែនពីអាដាមដល់លោកណូអេជារឿយរយពងសាវតានៃព្រះគម្ពីរដែលសង្កត់ធ្ងន់ទៅលើបុគ្គលដែលបានរៀបរាប់ដំបូងគេនិងចុងក្រោយគេពងសាវតានេះនៅក្នុងលោកុត្តរចំពុក5គឺប្រៀបបីដូចជាគំរូមួយដែលយើងបានរៀនការពីម្សិលមិញពីអេសាយចំពុក46ខ9ខ10ដែលព្រះទ្រង់បានមានប្រាំទូលពីពេលចុងក្រោយតាំងពីដំបូងមកណាស់ឈ្មោះរបស់ណូអេមានន័យថាសម្រាប់ឬកំសាន្តចិត្តឈ្មោះអាដាមមានន័យថាជាមនុស្សនេះគឺជាប្រវត្តិនៃការប្រលោះដែលមានការទីតុកឬក៏ជាប្រវត្តិនៃការប្រលោះដែលសន្និដ្ឋានជាមួយនឹងការជំនុំជម្រះនិងសេចក្តីសង្គ្រោះពីព្រោះនៅក្នុងម៉ាថាយចំពុក24ខ37ព្រះសូបានមានប្រាំទូថាក្បិតការគោមនុស្សមកនោះនឹងបានដូចជានៅចំនួនលោកណូអេដែរហើយនេះហើយបានជាលោកណូអេគឺដូចជាពេលវេលានៃការយាមមកជាលើកទី2នៃថ្ងៃជំនុំជម្រះខ្ញុំត្រឡប់មកវិញអ្នកប្រហែលជាបារម្ភពីព្រោះអ្នកនៅមានចន្លោះនៅក្នុងกระดาษមេរៀនអ្នកតាំងពីម្សិលមិញខ្ញុំនឹងថាអ្នកជាអ្នកខំប្រឹងប្រែងរៀនសូត្រអ្នកមិនអាចឲ្យមានចន្លោះទំនេរនោះទេដូច្នេះខ្ញុំនឹងត្រឡប់មកចន្លោះនោះវិញនៅថ្ងៃនេះបន្ទាប់ពីរឿងលោកណូអេសូមបានគិតអំពីរឿងលោកណូអេទាំងអស់គ្នាដោយតែខ្ញុំបាននិយាយអំពីមនុស្សចំនួនតាមមនុស្សសំខាន់សំខាន់ទាំងអស់នេះគឺជាពិសេសគឺលោកអាដាមហេណុកនិងលោកម៉ូអេណូអេមិនបានជួបអាដាមឬក៏ហេណុកនោះទេតែយ៉ាងណាជីវិតរបស់លោកគឺជាផលផ្លែនៃគឺជាផលផ្លែសារដែលអាដាមនិងហេណុកបានអធិប្បាយចងចាំពីសារដែលអាដាមបានថ្លែងរត់ជាពិសេសគឺការផ្ដោតទៅលើការប្រែចិត្តនិងតម្រូវនៃការស្ដារឡើងវិញសារនេះបានរំលឹកឡើងវិញតាមរយៈឡាម៉ាក់ចំនួនទី9ពេលដែលគាត់បានដាក់ឈ្មោះណូអេសារនោះគឺព្រះទ្រង់នឹងបញ្ជូនបុត្រដែលនឹងដកនៅបណ្ដាសានៃការភៀបនៅហត់និងការលំបាកពីដីដីដែលត្រូវបណ្ដាសាហើយនឹងទទួលបានប្រពរម្ដងទៀតនេះមានន័យថាព្រះទ្រង់នឹងឲ្យយើងបានសម្រាប់ម្ដងទៀតតែសាររបស់ហេណុកនោះគឺជាអ្វីសាររបស់អាដាមគឺការប្រែចិត្តនិងការស្ដារឡើងវិញសាររបស់ហេណុកនោះគឺលោកនឹងមកចូលមានសង្ឃឹមឡើងលោកនឹងមកសុមិនរៀបចំខ្លួនរងចាំថ្ងៃដែលលោកនឹងមកដល់ហេណុកមានសារអវសាននៃការជំនុំជម្រះមួយអាដាមមានសារនៃការប្រែចិត្តនិងការស្ដារឡើងវិញនេះសរុបមកសារនៃព្រះ
កំពីសញ្ញាចាស់នៅពេលដែលព្រះស៊ូយើងមកលោកយ៉ូហានបាទីបានប្រកាសហើយព្រះស៊ូមានប្រាំទូថាក្រឹតវិន័យនិងហោរានឹងបានបំពេញនៃការយាងមករបស់ទ្រង់គឺជាក្រឹតវិន័យបានធ្វើអ្វីតើក្រឹតវិន័យបានធ្វើអ្វីក្រឹតវិន័យនោះគឺអាចនឹងរក្សាឲ្យបានជាប់លុប 100% នោះទេមាននរណាម្នាក់តែអាចនឹងរក្សាក្រឹតវិន័យបាន 100% ហើយនឹងបានឲ្យបានសុចរិតតាមក្រឹតវិន័យនោះដែរក្រឹតវិន័យគឺជួយឲ្យយើងបានដឹងខ្លួនថាយើងគឺជនមានបាបហើយនេះហើយយើងត្រូវតែស្វែងរកសេចក្តីសង្គ្រោះគឺជាម្នាក់ដែលនឹងអត់ទោសឲ្យយើងពួកហោរាបាននិយាយថាត្រូវហើយអ្នកជាអ្នកមានបាបប៉ុន្តែកុំបារម្ភអីត្បិតព្រះសង្គ្រោះនឹងយាមមកសូមបានត្រឡប់មកព្រះបន្ទូលវិញត្រឡប់មករកព្រះអម្ចាស់សូមបានស្គាល់ត្រង់ហើយស្ដាប់តាមត្រង់ហើយព្រះស៊ូត្រង់បានមានព្រះស៊ូបានយាមមកបំពេញនៅក្រឹតវិន័យនិងហោរាដូចគ្នាដែរអាដាមបានបង្រៀនសារអំពីការប្រជិតហេណុកបង្រៀនអំពីសេចក្តីសង្ឃឹមនិងការយាងមករបស់ទ្រង់ហើយនៅចន់លោកនោះអេគឺមានការជំនុំជម្រះដូច្នេះនេះគឺជាការទស្សទីអំពីប្រវត្តិនៃការប្រលោះទាំងមូលសូមឲ្យយើងបានគិតអំពីជីវិតនៃពេលដែលលោកនោះអេនៅក្នុងលោកបាត់ជំពូទី6ខ8ដល់ខ9ចែងថាត្បិតលោកណូអេបានប្រកបដោយព្រះគុណនៅចំពោះព្រះយេហូវ៉ាវិញនេះជាពងសាវរារបស់ណូអេគាត់ជាអ្នកសុចរិតហើយគ្រប់លក្ខនៅក្នុងដំណរវងខ្លួនគាត់ក៏ដើរជាមួយនឹងព្រះដូច្នេះយើងធ្លាប់ឆ្ងល់ហើយមានគ្រូវាម្នាក់ធ្លាប់បង្រៀនខ្ញុំធ្លាប់និយាយថាអ្នកទាំងអស់គ្នាពេលដែលអ្នកបានអានព្រះគម្ពីរអ្នកត្រូវតែដំណើរការខួរក្បាលហើយក៏ចាប់ដើមគិតគាត់និយាយនេះចង់សម្ដៅថាកុំអានព្រះគម្ពីរដោយអក្រកម្មពេកត្រូវអានដោយសកម្មត្រូវសួរសំណួរដូច្នេះគឺយើងត្រូវចេះស៊ូសំណួរណូអេបានប្រកបដោយព្រះគុណនៅចំពោះព្រះយេហូវ៉ាពេលដែលផែនដីទាំងមូលគឺអាក្រក់ខ្លាំងព្រះទ្រង់ជំនុំជម្រះលោកីតើណូអេមានសេចក្តីជំនឿល្អបែបយ៉ាងដូចម្តេចពីព្រោះណូអេមិនបានរស់នៅក្នុងបរិស្ថានដែលល្អជាមួយនឹងអ្នកដែលមិនជឿទេទាំងអស់នេះនោះទេដូច្នេះសំណួរតើលោកអាចមានសេចក្តីជំនឿដែលល្អយ៉ាងនេះដល់របៀបណាឥឡូវនេះតាមរយៈពងសាវតាយើងអាចដឹងបានលោកមានឪពុកគាត់លោកមានចិត្តារបស់គាត់របស់លោកដែលបានផ្ទេរនឹងមករៀនលោកអំពីព្រះបន្ទូលនិងព្រះបន្ទូលសញ្ញាលោកអេជាមនុស្សជាអ្នកសុចរិតហើយគ្រប់លក្ខនៅក្នុងដំណរវងខ្លួនណូអេដើរជាមួយនឹងព្រះដោយដែលហេណុកបានដើរជាមួយនឹងព្រះ2ពេត្រុសជំពូក2ខ5ចែងថាហើយបើទ្រង់មិនបានប្រណីដល់លោកីពីចាស់បុរាណតែបានជួយសង្គ្រោះលោកណូអេទាំងអស់គ្នាមាន8នាក់ដែលលោកជាអ្នកប្រកាសប្រាប់ពីសេចក្តីសុចរិតឃើញត្រង់នេះទេយើងមើលឃើញសារដែលស្រដៀងគ្នានេះគឺជាសារដែលស៊ីចង្វាក់គ្នាស្មើទាំងស្រុងនឹងសាររបស់ហេណុកនៅក្នុងយូដាសជំពូក1ខ14ហេណុកកំពុងតែអធិប្បាយហើយឃើញថាព្រះព្រះអម្ចាស់ទ្រង់នឹងយាងមកហើយជំនុំជម្រះពួកទុច្ចរិតណូអេជាម្នាក់ដែលកំពុងអធិប្បាយសេចក្តីសុចរិត
នៅក្នុងលោកីដែលទុច្ចរិតណូអេគឺជាកូនចៅចំនួនទី10របស់អាដាមគាត់ត្រូវបានជាប់ជាមនុស្សសុចរិតគ្រប់លក្ខណ៍នៅជាន់គាត់នៅពេលដែលព្រះទ្រង់ទតឃើញភាពពុករលួយការអាក្រក់របស់លោកីណូអេបានរះឡើងនៅចំពោះព្រះនេត្ររបស់ព្រះជាមួយនឹងសេចក្តីជំនឿដ៏សុចរិតរបស់លោកហានីហើយណូអេបានក្លាយទៅជាអ្នកសង្គ្រោះពេលទឹកជំនន់ឈ្មោះរបស់ណូអេមានន័យថាសម្រាកឬក៏សម្រាប់កំសាន្តចិត្តអត្ថន័យនៃឈ្មោះនេះគឺមានសម្លេងសង្កត់ទៅលើពាក្យសង្គ្រោះមានសាសនាវិទូខ្លះគិតថាឡាម៉កគិតខុសថាខ្លួនថាកូនខ្លួនគឺជាព្រះសង្គ្រោះមិនថាគាត់បានគិតឬក៏អត់នោះទេវាមិនសំខាន់នោះទេសម្រាប់ពួកយើងខ្ញុំជឿថាព្រះប្រទានឈ្មោះនេះតាមរយៈឡាម៉កដើម្បីឲ្យណូអេអាចក្លាយទៅជាប្រភពមួយនៃព្រះគ្រីស្ទជាពិសេសគឺការយាងត្រឡប់មកជាលើកទី2នៃព្រះយេស៊ូវគ្រីស្ទសូមឲ្យខ្ញុំបានបញ្ចូលឈ្មោះរបស់គាត់នៅក្នុងភាសាហេប្រឺការសម្រាកគឺណូអេនៅក្នុងហេប្រឺមានន័យថាសម្រាកដើម្បីឲ្យបានយកពាក្យថា Noe យើងត្រូវយកពាក្យ Sabbath មានន័យយ៉ាងដូចនេះ Sabbath កំណត់នៃ Sabbath ត្រូវបានណែនាំនៅក្នុងលោកុត្តរចំពុក1និងចំពុក2បន្ទាប់ពីព្រះបញ្ចប់ការបង្កមកការរយៈពេល6ថ្ងៃហើយបន្ទាប់ពីព្រះបានបង្កមកការមនុស្សរួចទ្រង់ឃើញថាល្អណាស់គឺតើថ្ងៃណាដែលមិនមានពាក្យថាល្អនៅក្នុងឃ្លាមានមួយថ្ងៃដែលព្រះទ្រង់មិនបានមាន5ធរៈទ្រង់ឃើញហើយថាល្អគឺជាថ្ងៃទី2ហើយអ្វីសូមយើងបានមើលឡើងវិញថ្ងៃទាំង6នៃការមកកានៃការមកកមកកាថ្ងៃទី1ទ្រង់មកកាអ្វីពន្លឺបាទនេះស៊ីគ្នាជាមួយនឹងជីវិតរបស់ណូអេនិងអាប់រ៉ាហាំពីព្រោះព្រះបានញែកនោះគឺជាបដាជាភាសាប្រើញែកខ្លួនគឺដូចជាការពិសិដ្ឋខ្លួនញែកខ្លួនដាច់ព្រះទ្រង់ញែកដាច់រវាងពន្លឺនិងភាពងងឹតគឺថ្ងៃនិងយប់ថ្ងៃទី2ទ្រង់បានបង្កើតនិងពង្រីកនឹងផ្ដាច់រវាងទឹកពីដីហើយនឹងដីពីក្រោមនឹងទឹកពីក្រោមដីថ្ងៃទី3ទ្រង់ញែកទ្រង់ញែកទើបឮលើកទី1មែនអត់សូមស្វាគមន៍មកកាន់លោកកបាត់ជំពូក1ខ្ញុំគិតថាលោកកបាត់ជំពូក1គឺជាចម្ពោះដែលមានគេអានច្រើនជាងគេបងពីព្រោះរកពេលចាប់ដើមឆ្នាំថ្មីគឺលោកកបាត់ជំពូក1ដីនៃសមុទ្រហេប្រឺហើយថ្ងៃទី5ទ្រង់បានបង្កើតឃើញថាគឺដូចជាផ្ទាំងខាងក្រោយអញ្ចឹងគឺដូចជារឿងរៀបឡើងថាផ្ទាំងខាងក្រោយឥឡូវការរៀបផ្ទាំងទី2នៃទី3ព្រះទ្រង់បំពេញមេត្តាព្រមកាលព្រះអាទិត្យព្រះច័ន្ទនិងពួកវងផ្កាយនៅថ្ងៃទី5ព្រះអង្គបង្កើតសត្វស្លាបនិងត្រីថ្ងៃទី6ព្រះបានបង្កើតមនុស្សនិងសត្វព្រៃគឺហាក់បីដូចជាជាន់គ្នាអញ្ចឹងនេះដូចជាលំនាំមួយយើងឃើញពីលំនាំនោះកាត់ឡើងដោយឡើងជាបន្តបន្ទាប់នៅទូទាំងដំណឹងល្អយូហានបានយកលំនាំនេះនឹងដាក់នៅលើសាច់រឿងនៃពន្ធកិច្ចព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគឺជាពន្លឺព្រះយេស៊ូវគឺជាទឹក
ព្រះសូគឺជាព្រះអាទិត្យផ្សេងៗនេះក៏បង្ហាញដល់យើងនៅលំនាំនៃប្រវត្តិនៃការប្រលោកទាំងមូលព្រះទ្រង់បង្កើតពន្លឺកាលដើមដំបូងដូច្នេះយើងអាចគិតអំពីអាដាមមនុស្សដំបូងគេជាម្នាក់ដែលបានទទួលព្រះបន្ទូលពន្លឺអាដាមនឹងការញែកពីទឹកពីលើដីហើយទឹកពីក្រោមដីនេះទស្សនៈទីអំពីចំនួនលោកម៉ូអេនៅចំនួនលោកម៉ូអេគឺទឹកបានចេញពីខាងក្រោមមកទឹកចេញពីខាងលើមកការញៀចរវាងដីនិងសមុទ្រតាពេលណាដែលសមុទ្របានញៀចចេញជាដីទឹកដែលហូរចេញគឺការលោកម៉ូសេហើយបន្តមកគឺព្រះអាទិត្យដែលពិតពន្លឺពិតប្រកបព្រះអាទិត្យរះហើយក៏មានព្រះអាទិត្យមួយទៀតដែរលំនាំពន្លឺនៃព្រះអាទិត្យព្រះសូគឺជាព្រះអាទិត្យទ្រង់កាន89ទៅមុខទី89ខ16ព្រះអម្ចាស់គឺជាព្រះអាទិត្យនឹងខែលពន្លឺតែងតែនៅត្រង់នោះពន្លឺគឺជាព្រះបន្ទូលរបស់ព្រះព្រះបន្ទូលគឺជាពន្លឺប៉ុន្តែមនុស្សនិយាយថាយើងចង់ឃើញព្រះដែលមើលឃើញនឹងភ្នែកព្រះមើលមិនឃើញយើងមិនអាចជឿបាននោះទេដូច្នេះព្រះទ្រង់យាងមកជាសាច់ឈាមជាមួយនឹងរូបសាច់ជាមួយនឹងពន្លឺនោះគឺជាព្រះយេស៊ូវគ្រីស្ទមនុស្សដូចជាលោកយូហានបាទីសទទួលព្រះបន្ទូលទទួលបានព្រះបន្ទូលហាអធិប្បាយនិងលំនាំពន្លឺនិងចំណាំងពន្លឺនោះឯផ្កាយវិញនៃតារាសាស្ត្រព្រះគម្ពីរបកស្រាយគឺត្រូវគ្នាជាមួយនឹងការយល់ដឹងត្រូវគ្នាជាមួយនឹងការយល់ដឹងនៃអ្នកបុរាណនៅចិត្តខាងភាគខាងកើតហើយដូច្នេះហើយទោះបីជាយើងដឹងថាផ្កាយធំជាងព្រះអាទិត្យក៏ដោយគឺខាងកំណត់នៃផែនដីផ្កាយតូចជាងគេគឺដូចជាពុទ្ធសាវកនឹងពួកអរាដែលផ្កាយបំភ្លឺពីសែនឆ្ងាយទី5សត្វស្លាប់នឹងត្រីតំណាងឲ្យពេលវេលានៃព្រះញាណប្រសពត្រីយាងមកតាមប្រស្នារបស់ព្រះស៊ូគឺត្រីត្រូវបានចប់មកដែលតំណាងឲ្យអ្នកជឿនិងអ្នកបរិសុទ្ធអ្នកទៅព្រះវិហារគឺជាពេលវេលានៃព្រះវិហារទី6មនុស្សហើយនឹងសត្វព្រៃនៅពេលដែលសត្វព្រៃចាប់ដើមលេចឡើងនៅក្នុងវិវរណៈនៅពេលចុងបញ្ចប់ហើយចុងក្រោយគឺជាថ្ងៃទី7គឺជាថ្ងៃសាបាដ៏អស្ចារ្យដែលយើងកំពុងតែស្វែងរកខ្ញុំមិនបានធ្វើខ្លួនជាអ្នកកាន់សាសនានោះទេប៉ុន្តែនេះគឺជាលំនាំកំណត់នៃថ្ងៃសាបាមិនមែនដោយព្រោះព្រះទ្រង់ហត់នឿយពីថ្ងៃទាំង6នៃការធ្វើការដែលទ្រង់បានយាដែលទ្រង់ត្រូវការសម្រាកទេមិនមែនទេទ្រង់មិនមានអ្វីផ្សេងធ្វើតែទ្រង់ត្រូវជប់សម្រាកទេទ្រង់អាចបង្កើតគ្រប់ទាំងអស់នោះបែបយ៉ាងដូចនេះប៉ុន្តែហើយបានជាទ្រង់បានត្រូវធ្វើការបង្កបង្កើតរយៈពេល6ថ្ងៃដែលមានតាមលំដាប់បំដោយដូច្នេះគឺដើម្បីបង្ហាញដល់យើងជំនុននៅផែនការត្រង់សម្រាប់កិច្ចការប្រលូកថ្ងៃសាបាតការយាងទៅតាមការយល់ដឹងនៃហេប្រឺវាគឺជាគំនិតមួយនៃការប្រថាប់នៅលើបល្ល័ង្ករបស់ស្ដេចស្ដេចឡើងសោយរាជ្យជាចុងក្រោយនោះគឺជារឿងអីគេ Game of Throne ជាអ្វីមួយបែបនេះ
ខ្ញុំមិនដែលបានមើលឃើញទេប៉ុន្តែខ្ញុំសន្មតថាគឺជាការវាគ្នាដើម្បីបាឡាំងព្រះទ្រង់បំផ្លាញសត្រូវរបស់ទ្រង់ទាំងអស់ហើយចុងក្រោយគង់ប្រថាប់នៅលើបាឡាំងដែលគ្មានសត្រូវសូម្បីតែម្នាក់ដែលហ៊ាននឹងវាតទីទៀតឡើយហើយអស់អ្នកដែលនៅក្រោមព្រះរាជនេះតែទ្រង់គឺជាព្រះអាចប្រកាសច្បាស់ថាស្ដេចរបស់ខ្ញុំនឹងការពារយើងទាំងអស់គ្នាស្ដេចដ៏សប្បុរសរបស់ខ្ញុំនឹងសោយរាជ្យលើអាណាចក្រនេះដូច្នេះចុងក្រោយព្រះរាជាទ្រង់នឹងកម្ចាត់សត្រូវទាំងអស់ហើយគង់ប្រថាប់នៅលើបល្ល័ង្ករាជនៃរាជាណាចក្រនេះហើយគឺជាថ្ងៃសប្បាយតើអ្នកអាចស្រមៃមើលនៅពីសន្តិសុខនៃបណ្ដារាជតែនៅក្រោមព្រះជានេះហើយដែលអាចនឹងរីករាយហើយឥឡូវនេះអ្វីដែលគេត្រូវសម្លឹងមើលបន្ទាប់នោះគឺការពង្រីកនៃរាជាណាចក្រនោះហើយគឺជាអ្វីដែលព្រះទ្រង់កំពុងតែធ្វើនៅពេលដែលទ្រង់កំពុងតែសម្រាប់ទ្រង់អាចគង់ប្រថាប់នៅលើបល្ល័ង្កហើយទ្រង់មានអាដាមជាដូចជាសិទ្ធិរបស់ទ្រង់ទ្រង់មានបន្ទូលថាឯងគឺជាអ្នកគ្រប់គ្រងលើការបង្កមកកើតទាំងការងាររបស់អាដាមគឺនៅក្នុងលោកបាត់ចំពុក2ខ15តើព្រះរាដរជាព្រះទ្រង់បានយកអាដាមដាក់នៅក្នុងសួនច្បារអាដាមឲ្យគាត់ធ្វើការហើយថែរក្សាតើវាមានន័យដូចម្តេចតើការងាររបស់គាត់ជាអ្នកចំការឬធ្វើកសិកម្មធ្វើសួនច្បារអាដាមជាសួនប្រកាសជាតិនៅក្នុងតំបន់ពេសូពតតាមេរីភាសានៅក្នុងសួនច្បារអាដាមនោះគឺជាព្រះវិហារហើយពាក្យពីរម៉ាត់គឺការធ្វើការនិងការរក្សាធ្វើការនឹងគឺជាពាក្យអាបាតជាពាក្យដែលត្រូវប្រើដែលត្រូវបានប្រើជាការបម្រើឬក៏ថ្វាយបង្គំថារសាគឺជាពាក្យសាមាដែលមានន័យថាថារសាមើលការពារឬក៏ចាំយាមយើងឃើញពាក្យពីរនេះលេចឡើងជាច្រើនដងម្ដងហើយម្ដងទៀតនៅក្នុងលេវីវិន័យនិងជុនករណីតែទ្រង់បានពិពណ៌នាពីកិច្ចការរបស់ពួកសង្ឃនិងពួកលេវីនៅក្នុងរងរបស់សត្វនេះជាពាក្យទាំងពីរដែលបានប្រើប្រាស់នៅក្នុងបរិយាយអំពីកិច្ចការរបស់ពួកសង្ឃនិងពួកលេវីក្នុងការបម្រើនិងថ្វាយបង្គំព្រះនៅក្នុងរងរបស់សត្វដូច្នេះការងាររបស់អាដាមគឺជាការងារបែបសង្ឃហើយស្របពេលគ្នាដែរគឺមានងារជារាជានុសិទ្ធការងាររបស់លោកគឺពង្រីកអាណាចក្រព្រះដែលជាភាសាសពថ្ងៃគេហៅថាការផ្សព្វផ្សាយនឹងល្អនៅពេលដែលយើងផ្សាយនឹងល្អដែលនាំមនុស្សឲ្យស្គាល់ពីកិច្ចការងារនិងករណីរបស់កិច្ចនិងករណីរបស់ព្រះយើងជំរុញទៅមុខឲ្យពង្រីកព្រំដែនជារាជានាចក្ររបស់ព្រះនេះហើយគឺជាសាបាតសាបាតគឺជាដំណើរការមួយជាទីបញ្ចប់នៃសាបាតគឺណូអេការយាងមកតាមការយល់ដឹងនៃហេប្រឺសាបាតគឺជាកិច្ចការងាររាជានាចក្ររបស់ព្រះប៉ុន្តែនៅទីបញ្ចប់នៅចុងក្រោយមកអស់បំផុតនៃរាជរបស់ព្រះសន្តិភាពនិងការសម្រាប់ដំណោអកដល់ពិតប្រាកដនោះបានរីរាប់ជាណូអេសូមយើងបានបើកមើលនៅក្នុងចោទយកថាជំពូក12ខ10តែកាលណាបានឆ្លងទន្លេយូដានទៅក្នុងស្រុកដែលព្រះយេហូវ៉ាជាព្រះអ្នកឯងទ្រង់ប្រទានឲ្យគេទ្រង់បានប្រទានឲ្យគ្រងជាមរតកហើយទ្រង់បានប្រទានឲ្យសម្រាប់ពីពួកខ្មាំងសត្រូវជំនួយនិងឲ្យឯងបាននៅដោយសុខសានហើយត្រង់នេះទ្រង់ប្រទានឲ្យអ្នកបានសម្រាប់ទ្រង់មិនបានមានប្រាំទូថាដល់ឯងបានដើរអស់សាច់ឆ្នាំយ៉ាងលំបាកនៅវាលហោស្ថានយើងនឹងឲ្យថ្ងៃសម្រាប់ពេលណាដែលយើង
នៅពេលណាដែលអាចដើរចូលនោះទេព្រោះមានថាអែងនឹងមានសន្ទ្រឹងសូមអភ័យទោសដែលចំណាយពេលច្រើននៅលើណូអេណូអេនោះនៅក្នុងពេលដ៏សែនពុករលួយភាពទុច្ចរិតនៃលើនៃលោកីបានពេញហៀហោហើយលោកីបានពោពេញទៅដោយបាបគ្រប់យ៉ាងហើយគ្មានកន្លែងណាដែលមិនមានពុករលួយនៅក្នុងលោកុបាទជំពូក6ខ5ឃ្លាការអាក្រក់របស់មនុស្សបានចម្រើនឡើងទៅដល់ផែនដីសង្កត់ថាបាបបានគ្រប់គ្រងទាំងច្រកពន្លាតនៃដួងចិត្តរបស់មនុស្សដែលអាក្រក់បានរីកស្គុះស្គីនិងហូរហៀរយើងបានរៀនអំពីគេចាប់តាំងអំពីវិញ្ញាណដល់ព្រះយេហូវ៉ាព្រះនាមព្រះយេហូវ៉ានៅក្នុងលោកុបាទជំពូក5ការអាក្រក់បានរីកហូរហៀរពីគ្រួសាររបស់កាអ៊ីនចូលទៅក្នុងគ្រួសារមួយនេះការអាក្រក់បានហូរហៀរពីលោកីចូលទៅក្នុងក្រុមជំនុំហើយមនុស្សពុំអាចយល់អំពីអ្វីជាបាបអ្វីមិនមែនបាបលោកកបាត់ជំពូក6ខ11បានចែងថាឯផែនដីនោះបានខូចអស់នៅចំពោះព្រះយេហូវ៉ាក៏មានពេញជាសេចក្តីកាចសហផងដែលមូលហេតុនេះហើយដែលជីបដែលបានហើយបានជាព្រះទុំមានទូថាអស់ទាំងសាច់ត្រូវផុតពីមុខអញហើយលោកកបាទជំពូក6ខ13ព្រះមានព្រះតីគ្រប់គ្រាន់ទ្រង់ត្រៀមរួចរាល់ក្នុងការបញ្ជូនការជំនុំជម្រះគឺជាពេលវេលាមួយដែលណូអេបានប្រកបដោយព្រះគុណនៅចំពោះព្រះយេហូវ៉ាវិញលោកកបាទជំពូក8ខចំពោះ6ខ8ពាក្យការប្រកបរកឃើញគឺជាពាក្យដែលម៉ាសាគឺជាភាសាហេប្រឺមានន័យថារកឃើញឬឃើញបន្ទាប់ពីការខំប្រឹងនៃការរកគាត់បានស្វាស្វែងរកព្រះប្រគុណនិងព្រះតីនៃព្រះលោកប្រហែលជាយំនិងខ្សឹកខ្សួលនៅអ្វីដែលលោកបានឃើញចៅយុទ្ធកថាចំពោះ4ខ29ចែងថាប៉ុន្តែនៅទីនេះឯងនឹងស្វែងរកព្រះវ៉ាជាព្រះនៃឯងហើយនឹងឃើញទ្រង់ក្នុងការដែលរកទ្រង់អស់ពីចិត្តហើយអស់ពីព្រលឹងឯងផងប៉ុន្តែនៅទីនេះណូអេសងទូតធំជាមួយនឹងការគោរពចោះចូលជាមួយនឹងព្រះតាំងពីលោកណូអេបានប្រកបដោយព្រះគុណនៅចំពោះព្រះមកណូអេបានរៀបរាប់ណូអេបានរាប់ជាសុចរិតហើយបានបង្គាប់ឲ្យសងទូកណូអេបានសងទូកទៅតាមផែនការដែលព្រះទ្រង់បានប្រទានដល់លោកដូចជាសួនច្បារអេដែនដែលប្រៀបបានទៅនឹងព្រះវិហារអញ្ចឹងសេចក្តីណែនាំដែលព្រះទ្រង់បានប្រទានមកទូករបស់ណូអេគឺដូចជាព្រះវិហារហេប្រូជំពូក11ខ7ចែងថាភាសាស្រីជំនឿនោះព្រះបានមានបន្ទូលបញ្យលដល់ណូអេពីការដែលនឹងមិនទាន់ឃើញដល់ឡើយហើយដល់មានសេចក្តីកោតខ្លាចបានជាលោកធ្វើទូកមួយយ៉ាងធំសម្រាប់នឹងជួយសង្គ្រោះដល់ពួកគ្រួសាររបស់លោកហើយលោកបានកាត់ទោសលោកីដល់ការនោះក៏ត្រឡប់ជាគ្រប់គ្រងសេចក្តីសុចរិតដែលត្រូវខាងសេចក្តីជំនឿទុកជាមរតកដែរដោយការចោះចូលលោកបានរៀបចំទូកដ៏ធំមួយតើនោះអេចំណាយពេលយូរប៉ុន្មានក្នុងការសាងសង់ទូកយើងត្រូវតែអានព្រះបន្ទូលច្រើនដើម្បីយល់វាមិនធ្វើទេប្រសិនបើអ្នកមិនយល់ស្របត្រង់ចំណុចនេះប៉ុន្តែខ្ញុំនៅតែចែកចាយអ្វីដែលអ្នកនិពន្ធសេរីប្រវត្តិនៃការប្រលោះលោកគ្រូអប្រាហាំផាកបានចែកចាយនឹងជឿវាមិនមែនទៅលើការជឿឬមិនជឿនោះអ្នកខុសឆ្គងទេតើចំណាយពេលយូរប៉ុណ្ណាតើការសាសងទូកមានរយៈពេលយូរប៉ុណ្ណាសូមយើងបានគិតអំពីពេលដែលទឹកជំនន់កើតឡើងនៅពេលដែលណូអេមានអាយុ600ឆ្នាំគឺយើងយោងទៅតាមលោកកបាទជំពូក7ខ6និង
ចំពោះ7ខ11លោកកបាទចំពោះ6ខ3ចែងថាព្រះវ៉ាទូមានបន្ទូលមួយញៀនអញនឹងមិនតវ៉ានឹងមនុស្សជាដរាបទេពីព្រោះគេជាសាច់ឈាមប៉ុណ្ណោះអាយុគេបានត្រឹមតែ120ឆ្នាំប៉ុណ្ណោះវិញមានមនុស្សជាច្រើនយកចំណុចត្រង់នេះដោយនិយាយថាណូអេចំណាយពេល120ឆ្នាំក្នុងការសង់ទូកដោយក្រឡេកមើលឃើញបរិបទដែលទ្រង់មានបន្ទូលមកទ្រង់មានបន្ទូលថាវិញ្ញាណអញនឹងមិនតវ៉ានឹងមនុស្សជាដរាបនេះមិនមែននិយាយអំពីរយៈពេលដែលសង់សង់ទូកនោះទេពួកគេសន្មតពីការនេះទ្រង់បានប្រទាន120ឆ្នាំដល់ពេលជំនុំជម្រះសូមអនុមើលអត្ថបទព្រះគម្ពីរដោយប្រុងប្រយ័ត្នបន្ថែមទាំងអស់គ្នាបន្តិចទៀតលោកណូអេមានកូនប្រុស3នាក់គឺបន្ទាប់ពីណូអេមានកូនប្រុស3នាក់រួចទ្រង់បានបង្កប់លោកនៅក្នុងលោកកបាទជំពូក6ខ10ហើយបានបង្កើតកូនប្រុស3គឺសេមួយហាមមួយនិងយ៉ាផែមួយខ13ព្រះទ្រង់មានបន្ទូលទៅណូអេថាអស់ទាំងសាច់ត្រូវផុតពីមុខអញហើយត្បិតផែនដីបានពេញទៅដោយសេចក្តីកាចសាហាដោយសារគេមើលអញនឹងបំផ្លាញគេទៅជាមួយនឹងផែនដីផងចូលឯងយកឈើម៉ៃស័កធ្វើជាទូកធំសម្រាប់ឯងដូច្នេះបន្ទាប់ពីណូអេមានកូន3នាក់រួចទ្រង់មានបន្ទូលលោកឲ្យសង់ទូកមូលហេតុដែលខ្ញុំបង្ហាញដល់អ្នកជាភាសាហេប្រឺគឺត្រង់ផ្នែកនេះពណ៌ក្រហម Hebrew នោះគឺ roll wool ដែលមានន័យថាហើយយើងឬក៏បន្តមកនៅពេលដែល wool នេះនៅតែបន្តគេហៅថា wool ជាប់ៗគ្នានៅពេលដែល wool នៅតែបន្តកាត់ឡើងដដែលនៅដំណរនៃគ្រប់ប្រយោគគឺជាការនិយាយអំពីព្រឹត្តិការណ៍ឬហេតុការណ៍ដែលបានកាត់ឡើងនៅក្នុងកាលជាដំណាក់កាលមួយនេះយើងហើយមួយនេះកាត់ឡើងហើយមួយនោះកាត់ឡើងលោកកបាត់ជំពូក6ខ10ខ11ដែលបង្កើតហើយបានបង្កើតបានកូនប្រុស3គឺសិមួយហាមួយនិងយ៉ាផែមួយហើយនេះគឺវោឯផែនដីនោះបានខូចអស់អាក្រក់ទៅចំពោះព្រះក៏មានពេញដោយសេចក្តីកាចសាហាផងខ12គឺបានរំលងនៃការបកប្រែប៉ុន្តែជាហេប្រឺបានសរសេរថាហើយព្រះទ្រង់ទតមើលផែនដីខ13ព្រះទ្រង់មានបន្ទូលទៅណូអេថាខ14ធ្វើជាទូកធំសម្រាប់ឯងមានតទៀតអញ្ចឹងទៅលោកកបាត់ចំពុក5ខ32ឯណូអេក៏មានអាយុ500ឆ្នាំនោះបង្កើតបានសិមមួយហាមមួយហើយនិងយ៉ាផែមួយបន្ទាប់មកណូអេអាយុ600ឆ្នាំលោកមានកូនប្រុស3នាក់លោកកបាត11ខ10បានចែងថានេះជាបញ្ជីរាជវង្សរបស់សឹមគឺក្រោយទឹកចំនួន2ឆ្នាំកាលសឹមអាយុ100ឆ្នាំហើយនោះគាត់បង្កើតបានអ៊ីបាសាដូច្នេះសឹមមានអាយុ100ឆ្នាំ2ឆ្នាំបន្ទាប់ពីទឹកចំនួនហើយណូអេអាយុ602ឆ្នាំសឹមមានអាយុ100ឆ្នាំអញ្ចឹងណូអេមានអាយុប្រមាណពេលសឹមកើត502ឆ្នាំកំណើតរបស់សឹមដែលណូអេអាយុ502ឆ្នាំលោកបង្កើតបានហាមនិងយ៉ាផែសុំប៉ាន់ប្រមាណស្មានដោយពេលវេលាគ្រប់គ្រាន់ក្នុងការសាងសង់ទូកនៅពេលដែលព្រះបង្គាប់ណូអេឲ្យសង់ទូកធំទ្រង់មានបន្ទូលថាឯងនិងប្រពន្ធឯងកូនប្រុសទាំង3ហើយនិងភរិយាកូនប្រុសឯងនឹងចូលទៅក្នុងទូកអញ្ចឹងយើងអាចនិយាយថាកូនប្រុសទាំង3គឺបានការរួចទៅហើយនៅពេលដែលព្រះទ្រង់កំពុងតែបង្គាប់ដល់ណូអេនៅក្នុងការសង់ទូកធំណូអេមានកូនស្រីប្រសា3នាក់រួចទៅហើយអញ្ចឹងរយៈពេលខ្លីបំផុតត្រឹមណាដែលកូនប្រុសទាំង3អាចរៀបការអាយុតិចបំផុត15លឿនលឿនពេកលឿនពេកអត់វាអាចថា15ឆ្នាំលោកកបាត់ចំពោះ6ខ8ចែងថាតែឯងនឹងតាំងសេចក្តីសញ្ញាអានចំពោះឯងហើយឯងនឹងចូលទៅក្នុងទូកធំនោះ
ព្រមទាំងប្រពន្ធកូននិងកូនប្រសាឯងជាមួយនឹងឯងដែរអញ្ចឹងអាពាហ៍ពិពាហ៍របស់សឹមអបរមាណប្រហែលអាយុ15ឆ្នាំគឺនៅពេលដែលណូអេអាយុ517ឆ្នាំសង្កេតថាហាំនិងយ៉ាផាយក៏រៀបការនៅក្នុងអាយុ15ដូចគ្នាមានហើយយើងដឹងថាណូអេមានអាយុ519ឆ្នាំអញ្ចឹងមានន័យថាការសង់សង់ទូកនេះយូរបំផុតគឺចំនួន81ឆ្នាំប្រសិនបើកូនប្រុសទាំង3មិនបានកើតប្រដាក់គ្នាអញ្ចឹងការសង់សង់ទូកនឹងខ្លីជាងនឹងដូច្នេះអ្នកប្រាជ្ញនឹងគ្រូងវិលអប្រាហាំផាកបានសន្មតប្រាក់ផាយជាចន្លោះ70ទៅ80ឆ្នាំនៃការសង់សង់ទូកធំសូមសម្រាប់ចិត្តអធិដ្ឋានជាមួយអរគុណព្រះអង្គសម្រាប់ពេលវេលាដែលព្រះអង្គបានទីឲ្យកូនបានរៀនសាច់ថ្មីមកទៀតនៅមេរៀនថ្ងៃនេះដែលព្រះអង្គបានបង្ហាញពួកកូនដល់គ្នាអំពីលោកម៉ូអេហើយនឹងការសង្សងទូសូមឲ្យមេរៀននេះបាននៅតែបំភ្លឺដល់កូនគ្រប់គ្នាប្រយោជន៍កូនអាយុមេរីនេះតិចចេញទៅប្រកបនឹងល្អប្រាប់គេអំពីព្រះនាមព្រះពីដំណឹងល្អដែលព្រះស្រឡាញ់ដល់គ្រប់គ្នាហើយព្រះអង្គចង់សង្គ្រោះគ្រប់គ្រប់អរគុណព្រះអង្គសម្រាប់ព្រមទូនេះហើយសូមព្រមទូនេះបានរីគ្រប់ទីកន្លែងរហូតដល់ព្រះអង្គយាងត្រឡប់មកជាលើកទី2សូមឲ្យពួកគោមានដូចជាលោកណូអេទោះបីជាលោកកៃនេះពពេញទៅដោយការអាក្រក់ជាច្រើនប៉ុន្តែព្រះទូលព្រះអង្គនឹងការណែនាំរំលឹកដាស់តឿនអគុណតនៈជាប់ជាមួយព្រះអង្គពុទ្ធវិនិច្ឆ័យគុណអពុគុណសម្រាប់សម្រាប់មេរីនេះហើយសូមឲ្យគោមានកម្លាំងប្រាជ្ញាក្នុងការដាតយុទ្ធអត់ទាំងបញ្ហាដែលបានកើតឡើងដូចជាព្រះម្ចាស់បានប្រទានកម្លាំងប្រាជ្ញាដល់លោកនោះអេហើយនឹងខំឧស្សាហ៍គាត់ក្នុងការដែលសាងសង់ទូកយ៉ាប់ពេល81ឆ្នាំហើយឲ្យគោមិនរឹងមាំនៅក្នុងប្រគុណដែលព្រះអង្គប្រទានមកគោកូនសូមទូទ្វាយហើយនឹងបង្កដល់ព្រះអង្គក្នុងការដែលដឹកនាំកូនបង្ហាញផ្លូវកូនហើយកូននឹងក្រុមគ្រួសារកូននៅតែរងមហើយជាពន្លឺដើម្បីបំភ្លឺនៅភពងងឹតដោយព្រះអង្គបានបង្រៀនកូននៅក្នុងមេរៀននេះផងដែរព្រះអង្គគឺជាពន្លឺព្រះទូលព្រះអង្គគឺជាពន្លឺជាផ្លូវដើម្បីបង្ហាញកូនទៅឯនៅឋានសួគ៌ដើម្បីឲ្យកូនរបស់គេបានចូលទៅក្នុងសបាជាកន្លែងសម្រាប់ដល់នៅអកលជាមួយនឹងព្រះម្ចាស់ក៏សូមទូទ្វាយគ្រប់ទាំងអស់នៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន